នាយករដ្ឋមន្ត្រីអ៊ីតាលីលោក Mario Draghi បានដឹងនៅថ្ងៃអង្គារកន្លងទៅបន្ទាប់ពីកិច្ចប្រជុំបន្ទាន់មួយថាក្រុមប្រជាជាតិមានសេដ្ឋកិច្ចជឿចំនួន20បានផ្ដាច់ញាណដោះស្រាយបញ្ហាវិបត្តិសេដ្ឋកិច្ចនៅអាហ្គានីស្ថានបើទោះបីជាត្រូវសម្បោសសម្ព្រោះកិច្ចខិតខំប្រឹងប្រែងនានាជាមួយពួកតាលីបង់ក៏ដោយ ការិយាទីអង្គាមិរត់នំនៃក្រមប្រទេសជី20បានជួបប្រជុំគ្នាតាមប្រព័ន្ធអនឡាញដើម្បីពិភាក្សាពីវិធីដោះស្រាយវិបត្តិមនុស្សធម៌នៅអាហ្គានីស្ថានហើយនេះក៏ជាកិច្ចប្រជុំកំពូលរបស់ពួកគេគិតចាប់តាំងពីក្រុមតាលីបង់ដណ្ដើមបានការគ្រប់គ្រងប្រទេសកាលពីខែសីហាកន្លងទៅអស់រយៈពេលប្រមាណជាង2ខែមកហើយដែលអាហ្គានីស្ថានបាននឹងកំពុងប្រឈមមុខនឹងការដួលរលំសេដ្ឋកិច្ចគណៈដេតធន ieg ានីនីអស្ថវិការមន្ត្រីឆការមន្តតួបានប្រវិវត្តហើយដំណ ላይ មហូបអាហារក៏បានការឡើងផងដែរ តាមតន្តករណីនេះក្រុមប្រទេសជា20ទាំងអស់បានយកស្របថាជនចាអាហ្គានីស្ថានពិតជាត្រូវការចំនួនយ៉ាងខ្លាំងប៉ុន្តែរដ្ឋភៀកចរានហាក់ស្ទើក្នុងការទទួលស្គាល់ជាផ្លូវការនៅរដ្ឋថាបិบาลតាលីបង់ថ្មីនេះស្របពេលដែលមានចំនួនជាច្បាស់នឹងត្រូវបញ្ជូនតាមរយៈអង្គការសហប្រជាជាតិវាក៏ជាការចាំបាច់ផងដែរក្នុងការបញ្ជូលចំនួនដល់ផ្តទៅការប្រទេសនេះលោក Mario Trachi ដែលដឹកនាំគីប្រជុំកម្ពុជានេះបានថ្លែងថាវាគឺជារឿងដែលពិបាកណា ព ka ីរបៀបក្នុងការជួយដល់ប្រជាជនអាហ្កានីស្ថានដែលជាចំនួនដល់ច្រើនមួយអាហ្កានីស្ថានគឺជាប្រទេសដែលធំមួយបើមិនមានការចូលរួមពីរដ្ឋថាវិបាលតៃលង់នោះទេវាពិតជាពិបាកក្នុងការយកចំនួនចាំបាច់ចូលទៅក្នុងប្រទេសនេះប្រសិនបើពួកគេមិនចောက်យើងចូលយើងពិតជាមិនអាចចូលបាននោះទេដូច្នេះហើយវាតកតតទៅទៅនឹងកម្រិតនៃការចូលរួមទោះជាយ៉ាងណាកិច្ចប្រជុំនេះត្រូវបានសង្កេតថាมันមានវត្តមានចូលរួមដោយផ្ទាល់ពីសំណាក់មេដអនុញ្ញាតនៃប្រទេសចំនួន2គឺប្រធានាធិបតីចិនលូស៊ីជីមពីងនិងប្រធានាធិបត ពុទីននោះទេមុនគេប្រជុំនេះផងដែរជិនក៏បានទៀមទីអាមេរិកាដកតនកម្មសេដ្ឋកិច្ចនានានិងដកការបង្កកទ្រព្យសម្បត្តិអន្តរជាតិលើអាហ្កានីស្ថានរាប់ពាន់លានដុល្លារផងដែរ